ថ្ងៃនេះជាថ្ងៃចុងក្រោយនៃដំណើរកំសាន្តនៅលើទឹកដីសៀមរាបហើយនាំកូនកូនមកលេងពិភពបាតសមុទ្រឲ្យគាត់ឃើញត្រីទឹកសាបហើយនិងទឹកប្រៃគាត់ធ្លាប់តែទៅមើលពិភពបាតសមុទ្រចឹងដែរនៅក្រៅប្រទេសប៉ុន្តែឃើញតែត្រីសមុទ្រទេអត់មានឃើញត្រីទឹកសាបទេឥឡូវនៅប្រទេសយើងគឺក៏មានពិភពបាតសមុទ្រដែរហើយមានត្រីទឹកសាបទៀតហើយសម្រាប់តម្លៃសម្បត្តិហ្នឹងគឺមនុស្សធំតម្លៃ10ដុល្លារកូនក្មេងតម្លៃ5ដុល្លារសម្រាប់កូនកូនខ្ញុំគឺគាត់រីករាយមែនតើពេលដែលគាត់មកឃើញត្រីជាច្រើនហើយលក្ខណៈត្រីទឹកសាបយើងណាអញ្ចឹងគាត់ឲ្យស្គាល់ថាត្រីនៅក្នុងស្រុកខ្មែរយើងមានត្រីប្រភេទអ្វីខ្លះហើយធំធំមែនតើអាខ្លះក៏ធំខ្លាំងអាខ្លះក៏យ៉ាងតូចហើយគាត់រីករាយនឹងដើរមើលទាំងអស់ហ្នឹងហើយសម្រាប់កន្លែងហ្នឹងគឺមិនមានតែនៅក្នុងពិភពបាតសមុទ្រឬទឹកសាបឬក៏ទឹកប្រៃតើទៅមួយត្រីគឺមានប្រភេទជាលក្ខណៈសួនសត្វផ្សេងៗទៀតគឺនៅខាងក្រៅនៅខាងក្រៅលក្ខណៈសួនសត្វមានដូចជាសត្វកាពើសត្វខ្លាសត្វអីចឹងផ្សេងៗចា៎ឥឡូវបងប្អូនទាំងអស់គ្នាអាចទស្សនាទិដ្ឋភាពនៃដំណើរកំសាន្តនៅពិភពបាតសមុទ្រទាំងអស់គ្នាเฮ้ยเวียนไอ้เวียนขึ้นเต้นเนี่ยเพื่อนเฮ้ย
ាត់ក៏កុំលុកដែរអូកុំលុកដែរ